ប្រិមត្តពុកម៉ែបងប្អូនជាទីមេត្រីបាទកំពុងចិត្តណាស់បាទលោកឪពុកលਿੰងតិចម៉េងបាទពាក់អាវមានរូបកូនប្រុសទៅផ្ដាល់កំពុងចិត្តដល់ស្ទីតយកផ្ដាល់តែម្ដងបាទឃើញហើយឡើងរំភើបចំណុះបាទបាទការទីរាត្រីថ្ងៃទី28ខែសីហាឆ្នាំ2022នេះបាទគឺជាវេលាដែលមហាជនអ្នកគាំទ្រក៏ដូចជាបុគ្គជនពិតជាមានអារម្មណ៍រំភើបបាទសប្បាយចិត្តហើយក៏រំធត់ផងដែរបាទ បាទដោយយប់នេះគឺជាយប់ដែលមហាជនបានដឹងហើយថាបេក្ខជនម្នាក់បាទគឺជាម្ចាស់ពីនពិតប្រកបបាទបាទហើយដែលមហាជនទូទាំងប្រទេសរំភើបຕົកបាទពេលនេះគឺបានដូចក្តីបំណងហើយបាទប្រុសថាបេក្ខជនឬក៏អាដលបាទនៅក្នុងចិត្តរបស់បងប្អូនគ្រប់គ្នាគឺលីនតៃមេងបាទបានខ្ល้ายជាម្ចាស់ពីនរង្វាន់ហើយ បាទដោយមានការសាតទូតទាំងប្រទេសបាទលីមតិច្មេងពិតជាស័កសមបាទជាម្ចាស់ពៀនបាទមានហ្វេនហ្វេនគនត្រូច្រើនបាទគឺស្រេចហូកញ្ជ្រាវពេញស្ទិតយកតែម្ដងបាទបាទជាមួយគ្នានោះផងដែរបាទក្រោយទទួលបានចេញលិខិតនិងចុះទៅលើឆាកភ្លាមបាទលីមតិច្មេងកាន់តែឆក់យកអារម្មណ៍មហាជន ចុចចិត្តកាន់ទៅខាងឡើងបាទគណៈពេលឃើញសកម្មភាពក្រៅฉากវិញបាទលីមតិចម៉េងគឺបានអង្គុយស្រ ãi បាយបាទជាមួយនឹងត្រីខ្ចប់ដោយស្លឹកជូកស្នាដៃរបស់អ្នកម្ដាយបាទវេកខ្ចប់មកយ៉ាងស្អាតបាទទុកសម្រាប់កូនប្រោះញ៉ាំបាទឃើញហើយបាទគឺពិតជារំភើបបាននឹងសบายចិត្តបាទជំនួសគាត់ណាស់បាទបាទបន្ទော်ពីហូបបាយអ្នកម្ដាយបានវេកខ្ចប់តាំងពីខែ កំពង់ចាមបាទតាំងពីខេត្តកំពង់ចាមមកបាទលើកកម្លាំងចិត្តដល់កូនប្រុសបាទនៅក្នុងកម្មវិធីប្រឡងចម្រៀងបាទគឺទុកញាំនៅពេលប្រគួតចំបាទពិតជាឆ្ងាញ់រកអ្វីព្រៀបបំបានឡាយបាទបាទហូបបាយជាមួយនឹងស្នាមញ៉ាំបាទជាមួយនឹងមិត្តភ័ក្ដិយ៉ាងឆ្ងាញ់បាទហើយក៏ក្រាបថ្វាយបង្គំអ្នកម្ដាយលោកឪពុកនៅក្នុងចិត្តពិតជារំភើបខ្លាំងណាស់បាទរំភើបដល់ថ្នាក់ស្រក់ទឹកភ្នែកបាទ បានអញ្ចឹងបពេគជននៅក្នុង idol របស់ប្រិមិត្តបងប្អូនបាទពេលនេះគឺបានលើកពៀនហើយបាទបាទវីដេអូមួយនេះមកកំពុងតែធ្វើឲ្យមហាជននៅទូទាំងប្រទេសបានឃើញនិងបាទបង្ហាញពីអារម្មណ៍បពេគជនបាទបពេគឬបពេគជនបាទมันជាខកបំណងឡើយបាទតទៅនេះជាឆឡងកាត់នៅឧបសគ្គ ចរើនបាទក៏លីមតិច្មេងអាចតស៊ូបានបាទរហូតខ្ល้ายជាម្ចាស់ពៀន Comedy Idol រដូវកាលទី4បានយ៉ាងជោគជ័យនៅក្នុងជីវិតបាទបាទអរគុណសម្រាប់ការចូលរួមទេសនារបស់ប្រិយមិត្តទុកម៉ែបងប្អូនទូទាំងលោកតាទាំងអស់បាទក៏សូមមកជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរសូមអរគុណសូមគោរពលា